ខ្មៅអើយអើយខ្មៅមីបងគឺឈ្មោះនួនល្អងទេថាអូនខ្មៅតែតាមការពិតសាច់សមកថៃតែម្ដាយស្រីថ្លៃហៅខ្មៅពីតូចឆ្នាំថ្មីខ្មៅពេញក្រមុំរូបល្អសែនសមគ្មានស្រីណាដូចខ្មៅជាស្រីខ្មែរគ្រប់លក្ខសំសូត្រប្រាជ្ញាក៏ឆ្លាតស្ដាប់ពីម៉ែអើថ្ងៃនេះបនចូលឆ្នាំថ្មីបងឃើញខ្មៅស្រីអូនរៀបចំពាំងបោះរៀនទេវតាដាក់ការថ្វាយព្រះដាំស្លរូតរាំងជូនម្ដាយទៅវត្តបងឃើញខ្មៅពូនភ្នំខ្សាច់